ិភពលោកប្រតិកម្មអំពើប៉ុនប៉ងឃាតកម្មលើលោក Donald Trump អំពើបាញ់ប្រហារដាក់មកលើលោក Donald Trump ត្រូវបានលឺខ្ទរខ្ទារជុំវិញពិភពលោកបណ្ដាមេដឹកនាំប្រទេសលើសកលលោកបានធ្វើប្រតិកម្មផ្សេងផ្សេងពីគ្នាចំពោះអំពើប៉ុនប៉ងសម្លាប់លោក Donald Trump នោះប្រតិកម្មប្រឆាំងនឹងអំពើហិង្សាក្នុងសហរដ្ឋអាមេរិកដែលអួតអាងជាបិតាលទ្ធិប្រជាធិបតេយ្យនេះត្រូវគេឃើញថាបានធ្វើពីប្រទេសជាច្រើនទាំងប្រទេសដែលជាមិត្តនិងមិនមែនជាមិត្តរបស់សហរដ្ឋអាមេរិកផងដែរលោក Donald Trump ត្រូវបានជន់សង្ស័យឃាតករអាយុ20ឆ្នាំដែលគ្មានប្រវត្តិជាប់ទាក់ទងនឹងអំពើអូក្រិដ្ឋអ្វីទាំងអស់បានប៉ុនប៉ងធ្វើឃាតក្នុងពិធីជួបជុំសមាជិកអ្នកគាំទ្រស្ថិតនៅក្នុងក្រុង Butler នៃរដ្ឋ Pennsylvania នាល្ងាចថ្ងៃសៅរ៍ទី13កក្កដាឆ្នាំ2024ក្របកំភ្លើងវែង AR-15 របស់យុវជនសង្ស័យជាឃាតករបានហោះជ្រិះមកលើត្រចៀកខាងស្ដាំបណ្ដាលធ្វើឲ្យស្បែករបស់លោក Donald Trump រលាត់ហូរចេញឈាមលោក Donald Trump ត្រូវបានក្រុមមន្ត្រីសម្ងាត់ប្រញាប់គ្រាជួយរំដោះខ្លួនចេញពីហេតុការណ៍នៅក្នុងពេលនោះខ្មាន់កំភ្លើងឈ្មោះ Thomas Matthew Crooks ត្រូវបានក្រុមសម្ងាត់បាញ់សម្លាប់នៅលើដំបូលអាគារស្ថិតក្នុងចម្ងាយប្រមាណ140ម៉ែត្រពីទីកន្លែងឈរថ្លែងសន្ទរកថារបស់លោក Donald Trump ប្រមាណ38នាទីបន្ទាប់ពីបានជំលះចាញ់ពីកន្លែងកើតហេតុនោះរួចមកគ្រោះថ្នាក់បាញ់ប៉ះនឹងស្បែកត្រចៀកខាងស្ដាំរបស់លោក Donald Trump ត្រូវបានគេបញ្ជាក់មកវិញឲ្យដឹងថាលោកបានជៀសផុតពីគ្រោះថ្នាក់ដល់អាយុជីវិតហើយអំពើប៉ុនប៉ងឃាតកម្មបានសម្រេចនេះបានលាន់ឮរំពងទូទាំងសកលលោកប្រតិកម្មក្នុងរង្វង់ក្រុមសម្ព័ន្ធមិត្តអាមេរិកផ្ដើមពីប្រទេសកាណាដានាយករដ្ឋមន្ត្រី Justin Trudeau បានសរសេរបង្ហោះនៅលើបណ្ដាញសង្គម X បញ្ជាក់ថាលោកស្អប់ណាស់នៅអំពើបាញ់ប្រហារលោកថាអំពើហិង្សានយោបាយមិនអាចទទួលយកបានឡើយពីប្រទេសអូស្ត្រាលីលោកនាយករដ្ឋមន្ត្រី Anthony Albanese លោកបានហៅឧបត្តិហេតុនោះថាជាក្តីបារម្ភនិងជាអំពើប្រឈមមុខគណៈនាយករដ្ឋមន្ត្រី New Zealand លោក Christopher Luxon លោកបាននិយាយថាមិនត្រូវឲ្យមានប្រទេសណាមួយប្រឈមនឹងអំពើហិង្សានយោបាយបែបនេះឡើយចំណែកបណ្ដាមេដឹកនាំអឺរ៉ុបនានាក៏បានប្រញាប់ផ្ដល់ការគាំទ្រដល់លោក Donald Trump ដែលបានរងរបួសទៅជាក្នុងអំពើឃាតកម្មមិនបានសម្រេចនោះផងដែរគូកត់សម្គាល់ថាអំពើហិង្សានយោបាយនៅមុនដំណាក់កាលបោះឆ្នោតក៏ធ្លាប់ត្រូវបានកើតឡើងផងដែរនៅក្នុងទ្វីបអឺរ៉ុបនោះនាយករដ្ឋមន្ត្រីថ្មីរបស់ចក្រភពអង់គ្លេសលោក Keir Starmer លោកបាននិយាយថាលោកមានក្តីរន្ធត់ក្នុងការឃើញហេតុការណ៍គួរឲ្យតក់ស្លុតនោះនាយករដ្ឋមន្ត្រីអង់គ្លេសបានសរសេរលើបណ្ដាញសង្គម X ថាអំពើហិង្សានយោបាយគ្រប់ទម្រង់ណាក៏ដោយមិនត្រូវឲ្យកើតមាននៅក្នុងសង្គមរបស់យើងឡើយលោកនាយករដ្ឋមន្ត្រីអង់គ្លេសបានសរសេរបង្ហាញនូវការឈឺឆ្អាលដល់អ្នកស្លាប់និងរបួសក្នុងហេតុការណ៍ថ្ងៃទី13កក្កដានោះទៀតប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុង
និងអធិការបដិយាឡម៉ង់លោក Olaf Scholz បានសរសេរនៅលើបណ្ដាញសង្គមជូនពរលោក Donald Trump សូមឲ្យឆាប់ជាសះស្បើយលោក Macron បានសរសេរបន្ថែមថាប្រទេសបារាំងចូលរួមរំលែកនៅក្តីរន្ធត់តក់ស្លុតនិងកំហឹងរបស់ប្រជាជនអាមេរិកគណៈមេដឹកនាំអាឡឺម៉ង់លោក Scholz បានសរសេរថាអំពើហិង្សាបែបនេះគឺជាការគំរាមកំហែងដល់លទ្ធិប្រជាធិបតេយ្យចំណែកនាយករដ្ឋមន្ត្រីអ៊ីតាលីលោកស្រី Giorgia Meloni នៅវិញលោកស្រីបានជូនពរសុខភាពល្អប្រសើរចំពោះលោក Donald Trump រីឯនាយករដ្ឋមន្ត្រី Hungary លោក Viktor Orbán លោកបានបួងសួងនិងអធិដ្ឋានសូមឲ្យលោក Donald Trump បានរួចផុតពីភាពងងឹតទាំងឡាយនៅជាមួយគ្នានេះដែរប្រធានាធិបតីអ៊ុក្រែនលោក Volodymyr Zelensky បានបង្ហោះសារនៅលើបណ្ដាញសង្គម X ថាអំពើហិង្សាបែបនេះជាអំពើដែលគ្មានហេតុផលនិងមិនត្រូវឲ្យមាននៅលើពិភពលោកនេះឡើយលោក Zelensky បានចូលរួមរំលែកទុក្ខដល់អ្នកចូលរួមម្នាក់ដែលបានបាត់បង់ជីវិតនិង2អ្នកផ្សេងទៀតដែលរងរបួសក្នុងហេតុការណ៍បាញ់ប្រហារថ្ងៃទី13កក្កដានោះនៅក្នុងប្រទេសជប៉ុននៅវិញលោកនាយករដ្ឋមន្ត្រី Fumio Kishida បានអំពាវនាវឲ្យមានការងើបឈរប្រឆាំងនឹងអំពើហិង្សាដែលលោកចាត់ទុកថាវាជាឧបសគ្គនៃដំណើរការលទ្ធិប្រជាធិបតេយ្យប្រទេសជប៉ុនក៏ធ្លាប់មានអំពើហិង្សាបាញ់សម្លាប់មនុស្សផងដែរក្នុងដំណាក់កាលឃោសនាបោះឆ្នោតអតីតនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abeលោកត្រូវបានគេបាញ់សម្លាប់នៅក្នុងព្រឹត្តិការណ៍មួយដែលលោកបានចូលរួមក្នុងយុទ្ធនាការឃោសនាខែកក្កដាឆ្នាំ2022ពីតំបន់មជ្ឈមបូព៌ានៅវិញនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu បានថ្លែងថារូបលោកនិងភរិយាមានក្តីភ្ញាក់ផ្អើលនិងតក់ស្លុតយ៉ាងខ្លាំងចំពោះការវាយប្រហារនេះគណៈប្រធាននាយកប្រដ័យទូគីលោក Recep Tayyip Erdogan លោកបាននិយាយថ្កោលទោសយ៉ាងខ្លាំងក្លាចំពោះអំពើបាញ់ប្រហារនោះចំណែកប្រធានាធិបតីអេស៊ីបលោក Abdel Fattah El-Sisi លោកបានសរសេរលើបណ្ដាញសង្គម Facebook ហៅព្រឹត្តិការណ៍ថ្ងៃទី13កក្កដានោះថាជាឧបទ្ទហេតុក្បត់ប្រតិកម្មពីប្រទេសចិនរុស្ស៊ីឥណ្ឌាគុយបាប្រេស៊ីលនិងប្រទេសដទៃទៀតបាតុបីជាតំណែងតំណងរវាងចិននិងសហរដ្ឋអាមេរិកមានភាពតានតឹងក្នុងប៉ុន្មានឆ្នាំថ្មីថ្មីនេះលើបញ្ហាពាណិជ្ជកម្មនិងលើបញ្ហាការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកចំពោះតៃវ៉ាន់និងការកើនឡើងនៃតំណែងតំណងរបស់រដ្ឋាភិបាលក្រុងប៉េកាំងជាមួយនឹងរុស្ស៊ីដោយសារតែសង្គ្រាមនៅអ៊ុយក្រែនក៏ដោយអ្នកនាំពាក្យក្រសួងការបរទេសចិនបាននិយាយថាលោកប្រធានាធិបតីស៊ីជីនពីងបានសម្ដែងការអាណិតអាសូរឈឺចាល់ចំពោះលោក Donald Trump ចំណែកប្រធានាធិបតីតៃវ៉ាន់លោក Lai Ching-te លោកបានសរសេរតាមបណ្ដាញសង្គមបួងសួងសូមឲ្យលោក Donald Trump ប្រញាប់ជាសះស្បើយប្រធានាធិបតីតៃវ៉ាន់ដដែលបាននិយាយថាអំពើហិង្សានយោបាយគ្រប់ទម្រង់មិនត្រូវឲ្យកើតមានឡើយនៅក្នុងដំណើរការលទ្ធិប្រជាធិបតេយ្យចំណែកនាយករដ្ឋមន្ត្រីឥណ្ឌាលោក Narendra Modi លោកក៏បាននិយាយថាលោកមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការវាយប្រហារមកលើមិត្តរបស់ខ្ញុំលោក Narendra Modi បានបន្ថែមថា
មិនត្រូវឲ្យមានអំពើហិង្សាកើតក្នុងនយោបាយនិងលទ្ធិប្រជាធិបតេយ្យនោះឡើយរីឯនាយករដ្ឋមន្ត្រីប៉ាគីស្ថានលោកសេបាសារីហ្វលោកបានហៅការបាញ់ប្រហារនោះថាជាការអភិវឌ្ឍគួរឲ្យភ្ញាក់ផ្អើលប្រទេសរុស្ស៊ីក៏មានសារខ្លះដែលជាប់ពាក់ព័ន្ធនឹងអំពើហិង្សាថ្ងៃទី13កក្កដានោះដែរសេចក្តីថ្លែងការណ៍របស់រុស្ស៊ីបើទោះបីជាមិនបង្ហាញនូវភាពរាក់ទាក់ប៉ុន្តែអ្នកនាំពាក្យវិមានក្រមឡាំងលូឌីមីទ្រីបេសកូវបាននិយាយថារុស្ស៊ីតែងតែថ្កោលទោសហើយយើងថ្កោលទោសយ៉ាងខ្លាំងចំពោះអំពើហិង្សាក្នុងអំឡុងពេលដែលមានការតស៊ូនយោបាយលោកឌីមីទ្រីបេសកូវបានសរសេរបន្ថែមថាយើងមិនដែលគិតទាល់តែសោះហើយយើងមិនដែលជឿទាល់តែសោះថាការប៉ុនប៉ងចង់លុបបំបត្តិបេក្ខជនប្រធានាធិបតី Trump ត្រូវបានរៀបចំឡើងដោយរដ្ឋាភិបាលបច្ចុប្បន្ននេះទេសាររបស់លោក Dmitry Peskov បានបន្តទៀតថាប៉ុន្តែបរិយាកាសដែលត្រូវបានបង្កឡើងក្នុងអំឡុងពេលការតស៊ូនយោបាយបរិយាកាសហុំព័ទ្ធជុំវិញបេក្ខជនលោក Donald Trump គឺច្បាស់ណាស់ថាជាអ្វីដែលសហរដ្ឋអាមេរិកបានធ្វើហើយត្រូវបានប្រឈមមុខនៅថ្ងៃនេះនៅជាមួយគ្នានេះផងដែរស្ត្រីនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រី Maria Zakharova លោកស្រីបានថ្លែងតាមប្រព័ន្ធ Telegram Channel ថាក្រុមសភាអាមេរិកគួរតែប្រើប្រាស់លុយផ្ដល់ទៅឲ្យអ៊ុយក្រែនឲ្យមកជួយផ្គត់ផ្គង់ប៉ូលីសអាមេរិកនិងអង្គភាពដទៃទៀតដើម្បីជួយធានាច្បាប់និងសន្តិភាពនៅក្នុងសហរដ្ឋអាមេរិកនោះប្រទេសអាហ្វ្រិកត្បូងលោកប្រធានាធិបតី Cyril Ramaphosa លោកបានសរសេរតាមបណ្ដាញសង្គម X ថាការប៉ុនប៉ងធ្វើឃាតដាក់លើរូបលោក Donald Trump គឺជាការរំលឹកយ៉ាងច្បាស់ក្រឡែតនៅគ្រោះថ្នាក់នៃភាពជ្រុលនិយមនយោបាយនិងការមិនអត់ឱនចំណែកនាយករដ្ឋមន្ត្រីស្លូវ៉ាគីលោក Robert Fico ដែលថ្មីៗកន្លងមកនេះលោកបានរងការបាញ់ប្រហារវិញនឹងស្លាប់ដោយសារខ្មាំងកំភ្លើងនៅក្នុងស្រុកដែលនោះលោកបានហៅការវាយប្រហារដាក់លើលោក Donald Trump ថាជាសេណារីយ៉ូមួយដែលធ្វើចម្លងតាមនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់លោក Masroor Barzani លោកបានថ្កោលទោសអំពើវាយប្រហារនោះដោយលោកចាត់ទុកថាវាជាអំពើភេរវកម្មក្នុងស្រុកមួយដ៏គ្មានន័យប្រធានាធិបតីអាក្សង់ទីនលោក Javier Milei បានថ្លែងថាលោក Donald Trump គឺជាជនរងគ្រោះនៃការប៉ុនប៉ងធ្វើឃាតដ៏កំសាដែលធ្វើឲ្យជីវិតរបស់លោកនិងជីវិតរបស់មនុស្សច្រើនរយនាក់ប្រឈមនឹងគ្រោះថ្នាក់លោក Javier Milei បានសរសេរថាការប៉ុនប៉ងធ្វើឃាតនោះបានបង្ហាញនូវប្តីអសង្ឃឹមរបស់ពួកឆ្វេងនិយមអន្តរជាតិនិងក្តីប្រាថ្នារបស់ពួកគេដែលចង់ធ្វើឲ្យលទ្ធិប្រជាធិបតេយ្យអស្ថិរភាពនិងចង់លើកដំកើងអំពើហិង្សាដើម្បីដណ្ដើមយកអំណាចពីប្រទេសគុយបានៅវិញបើទោះបីជាមិនបានបញ្ចេញឈ្មោះចំដាក់ទៅលើរូបលោក Donald Trump ក៏ដោយអគ្គលេខាធិការទី1នៃបកកុម្មុយនីសគុយបាលោក Miguel Díaz-Canel Bermúdez បាននិយាយថាប្រទេសរបស់លោកបានផ្ដល់សេចក្ដីបានលើគោលជំហរប្រវត្តិសាស្ត្ររបស់ខ្លួនក្នុងការថ្កោលទោសចំពោះអំពើហិង្សាគ្រប់ទម្រង់ពីប្រទេសប្រេស៊ីលវិញប្រធានាធិបតីលោក Luiz Inácio Lula da Silva បានហៅការបាញ់ប្រហារថ្ងៃទី13កក្កដានោះថាមិនអាចទទួលយកបានឡើយ
ចំណែកប្រធានាធិបតីមិចស៊ីកលោកស្រី Claudia Sheinbaum បាននិយាយថាអំពើនោះជាអំពើឧក្រិដ្ឋដែលត្រូវតែថ្កោលទោសសារលិខិតប្រតិកម្មពាក់ព័ន្ធអំពើប៉ុនប៉ងធ្វើឃាតលើលោក Donald Trump នៅមានជាច្រើនថែមទៀតពីបណ្ដាប្រទេសនៅលើសកលលោកនៅក្នុងសហរដ្ឋអាមេរិកនោះវិញការស៊ើបអង្កេតរបស់ក្រុម FBI ដើម្បីស្វែងរកការជាប់ពាក់ព័ន្ធនានាជាមួយនឹងឃាតករដែលគេបានបាញ់សម្លាប់កំពុងតែមានសកម្មភាពទៅមុខរបាយការណ៍របស់ NBC News អាមេរិកបាននិយាយថាក្រុម FBI បានធ្វើកោសលវិច័យនិងការវិភាគលើសម្ភារៈប្រើប្រាស់របស់យុវជន Thomas Matukruk ដែលជាក្មេងកំព្រឹងបាញ់ស្លាប់នៅលើដំបូលអាគារក្នុងនោះរួមមានទាំងទូរស័ព្ទដៃនិង laptopសក្តីរាយការណ៍បានឲ្យដឹងថាក្រុមជំនាញមានវិធីចូលឆៃក្នុងទូរស័ព្ទដៃរបស់ខ្មាន់កំភ្លើងនោះហើយក្រោយការប្រើរយៈពេលមួយថ្ងៃដើម្បីដោះសោសម្ងាត់មិនមានសក្តីរាយការណ៍ភ្លាមភ្លាមជំវិញការរកឃើញអ្វីណាមួយនៅក្នុងសម្ភារៈប្រើប្រាស់របស់យុវជនជាខ្មាន់កំភ្លើងនោះឡើយហើយក៏គ្មានការបញ្ជាក់បន្ថែមអ្វីទាំងអស់ពាក់ព័ន្ធនឹងសេចក្តីរាយការណ៍អំពីការរកឃើញឧបករណ៍ជាតិផ្ទុះដែលស្ថិតក្នុងរថយន្តរបស់យុវជនខ្មាន់កំភ្លើងដែលគេបានបាញ់សម្លាប់នោះផងដែរនៅជាមួយគ្នានេះទៀតគណៈកម្មាធិការត្រួតពិនិត្យរបស់សភាតំណាងរាជអាមេរិកបានស្នើនៅការប្រគល់ជាផ្លូវការឯកសារនានាពីក្រុមសម្ងាត់អាមេរិកពាក់ព័ន្ធនឹងការស៊ើបអង្កេតស្វែងរកតម្រុយពាក់ព័ន្ធអំពើប៉ុនប៉ងបាញ់ប្រហារដាក់មកលើរូបលោក Donald Trump នោះគណៈកម្មាធិការសភាតំណាងរាជអាមេរិកក្រុងនឹងធ្វើសវនាការមួយនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះដើម្បីរកការពិតក្នុងការចង់ដឹងថាតើការប៉ុនប៉ងធ្វើឃាតលើបេក្ខជនប្រធានាធិបតីអាមេរិកលោក Donald Trump នោះមានអំពើពាក់ព័ន្ធរបស់វាអ្វីខ្លះ